ត្រឡប់មកវិញហើយនិយាយសួរបងអត់ដែលបាន follow ខ្ញុំអញ្ចឹងថ្ងៃនេះខ្ញុំបង្ហាញក្បាច់ជង្គង់អញ្ចឹងក្បាច់ជង្គង់នេះហៅឈ្មោះថាក្បាច់ជង្គង់ហនុមានជ្រែកពពកអញ្ចឹងខុសត្រូវកុំប្រកាន់ព្រោះខ្ញុំហាត់យូរដែរអញ្ចឹងជង្គង់នេះគឺក្តាប់ដូចកែងវីដេអូមុនអញ្ចឹងហើយយើងវាយទៅត្រង់ប្រើចង្កេះគឺយើងប្រើចង្កេះច្រើនជង្គង់អញ្ចឹងវាយស្រួលបួសវាយអត់ស្រួលបួសថ្លោះចង្កេះហើយបើយើងវាយខ្លាំងអត់មានអីទប់អញ្ចឹងខ្ញុំអត់មានអីទប់ដែរតែខ្ញុំព្យាយាមទប់ចង្កេះខ្លួនឯងអញ្ចឹងការវាយជាក់ស្ដែងចាំតាមអ្នកគ្នាចានេះយើងវាយទៅត្រង់បុកទៅត្រង់អញ្ចឹងការវាយវាមានពីក្រោយយើងទាញពីក្រោយហ្មងណាមានកម្លាំងហើយមួយទៀតយើងលួចមិនបន្តិចយើងវាយហើយមួយទៀតគឺយើងចិត្តមែនតើយើងប្រើដងខ្លួនរុញអូខេអញ្ចឹងការវាយគឺវាយខ្ញុំនឹងវាយមើលបែបចេះអូខេវាយត្រង់បែបអញ្ចឹងបើសិនបើអត់មានបើសាក់អីធ្ងន់ទប់ទេប្រយ័ត្នវាយថ្លោះចង្កេះខ្លួនឯងអញ្ចឹងណាតែនេះខ្ញុំទៅថាខ្ញុំធ្លាប់មានបទពិសោធន៍វាយខ្លះអញ្ចឹងជង្គង់ហ្នឹងតែប៉ុណ្្នឹងអរគុណច្រើន